ចាជំរាបសួរពុកម៉ែមីងជាទីគោរពទាំងឡាយរាប់អានចាស្វាគមន៍មកកាន់តម្រុយឆ្នោតយន្តថ្មីសម្រាប់ថ្ងៃទី16ខែ11 2025ចាមុននឹងចូលដល់តម្រុយលេខចាសូមពុកម៉ែមីងជួយចុច follow page និង like page ម្នាក់មួយផងដើម្បីទទួលបានតម្រុយលេខថ្មីថ្មីយកទៅផ្សងសំណាងទាំងអស់គ្នាចាចឹងកុំឲ្យពុកម៉ែមីងទន្ទឹងរង់ចាំយូរចាយើងចូលទៅកាន់តម្រុយលេខតែម្ដងចាសម្រាប់ម៉ោង10:30នាទីចាសូមពុកម៉ែមីងធ្វើការលេងលេខ77ចាសម្រាប់មួយខ្ទង់ទៀតសូមធ្វើការលេងលេខ52ចាសម្រាប់ម៉ោង1:30នាទីនិងម៉ោង4:30នាទីចាអ្នកខ្ញុំមានលេខល្អលេង VIP 2គ្រាប់សម្រាប់2ប៉ុស្តិ៍ចាបើពុកម៉ែមេមីងមានចំណាប់អារម្មណ៍អាច chat ចូល page អ្នកខ្ញុំបានចាសេវាត្រឹមតែ80000រៀលទេពុកម៉ែមេមីងត្រូវបង់សេវាតាមក្រោយចាសម្រាប់ម៉ោង6:30នាទីចាសូមធ្វើការលេងលេខ23ចាសម្រាប់មួយខ្ទង់ទៀតសូមធ្វើការលេងលេខ69ចាសម្រាប់លេខធំសូមធ្វើការលេងលេខ112ចាសម្រាប់មួយខ្ទង់ទៀតសូមធ្វើការលេងលេខ309ចាទាំងអស់នេះគឺជាតម្រុយលេខសម្រាប់ប៉ុស្តិ៍ A B C D ចាពុកម៉ែមេមីងអាចយកទៅផ្សងសំណាងបានទាំងអស់គ្នាចាចាអ្នកខ្ញុំសូមបញ្ជាក់ម្ដងទៀតសម្រាប់ម៉ោង1:30នាទីនិងម៉ោង4:30នាទីអ្នកខ្ញុំមានលេខល្អលេង VIP 2គ្រាប់សម្រាប់2ប៉ុស្តិ៍ចាបើពុកម៉ែមេមីងមានចំណាប់អារម្មណ៍អាច chat ចូល page នាងខ្ញុំបានចាសេវាត្រឹមតែ80000រៀលទេត្រូវបង់សេវាតាមក្រោយចាអ្នកខ្ញុំក៏មានតែប៉ុណ្ណឹងសម្រាប់ចែកជូនពុកម៉ែមេមីងទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា។